成為朋友，離開至挽留，從無求走到強求，沒法放手。前方有太多想要去追，別回望過去，求得到所需，甘露與水，甘轉與蝸居。人生要至少一個壯舉，黑碎的錯對，城堡變廢墟，風光少不免恐懼，無止境進取，我沒有罪。ហើយបើមានអ្នកខ្លះញ៉ាយគេតាពីខុសពាក្យសន្យាក្បត់មិត្តសម្លាញ់ដណ្ដើមប្រុសគេហើយមនុស្សម្នាក់នឹងគួរធ្លាក់នរកជាន់ទី18ទីសុកនេះនិយាយរឿងនេះធ្វើអីព្រោះខ្ញុំកំពុងនិយាយពីសៅធំនាងលីងលីយីងនឹងហើយហានាងប្រាប់ថាសៅធំខ្ញុំក្បត់មិត្តសម្លាញ់ដណ្ដើមមិត្តប្រុសនាងអីនាងជាមួយបងធំមានអីនឹងគ្នាពិតអីកាលនោះខ្ញុំស្អាតជាងគេនៅសុនស៊ុយពុងប្រុសណាក៏យកភ្នែកមើលខ្ញុំដែរសូម្បីតែយ៉ងឆាងប្តីនាងដែលស្លាប់ទៅក៏ធ្លាប់សរសើរថាខ្ញុំស្អាតនៅនឹងមុខទាំងអស់គ្នាខ្ញុំមិនដាលឺទេអ្នកស្លាប់និយាយមិនកើតកុំយកគាត់មកពាក់ព័ន្ធល្អអញ្ចឹងខ្ញុំនិយាយពីលីងលីជីងគេហ៊ានដណ្ដើមមិត្តប្រុសរបស់មិត្តសម្លាញ់អាក្រក់លើសអាក្រក់ទៀតប្រាប់ឲ្យដឹងទោះយ៉ាងណាខ្ញុំជាមួយបងចឹងក៏ធ្លាប់តាក់ទងគ្នាមុនគាត់ស្រឡាញ់ខ្ញុំមុនកាលនោះហីកាលនោះនឹងកាលណា40ឆ្នាំមុនកាលនោះខ្ញុំតាក់ទងជាមួយបងចឹងយើងស្រឡាញ់គ្នាណាស់តែលីងលីយីងចូលមកជ្រែកកណ្ដាលបើសិនជាអញ្ចឹងមែននាងគួរតែអរគុណសាធំព្រោះនាងបានប្តីល្អសឹងអីប៉ុន្តែពេលនេះប្តីនាងស្លាប់ហើយអញ្ចឹងបានជានាងចង់មកដណ្ដើមប្តីរបស់សាធំខ្ញុំនាងកុំអញ្ចឹងអីសពប្តីនាងមិនទាន់តិចផងម្យ៉ាងទៀតបងថ្លៃខ្ញុំអាយុចំណាស់នេះហើយសភាពបែបហ្នឹងនាងចាត់ដណ្ដើមធ្វើអីគ្មានប្រុសវាមិនស្លាប់ទេនាងមើលខ្ញុំចោះខ្ញុំរស់នៅសប្បាយសឹងអីសម្រួមទៅសប្បាយនឹងជីវិតនៅសល់ខ្ញុំមិនបានមកដណ្ដើមបងចឹងខ្ញុំមកដើម្បីបកអាក្រាតលីងលីជីងឲ្យគេព្រមទទួលថាការនោះគេដណ្ដើមមិត្តប្រុសខ្ញុំណែទោះកាលនោះពួកនាងមិនឲ្យខ្ញុំចូលក្រុមស្រីស្អាតតែខ្ញុំក៏មិនស្លាប់ខ្ញុំឃើញបងធំសាធំស្រឡាញ់គ្នារៀបការមានកូនប្រុសកូនស្រីតែខ្ញុំមិនដែលឃើញបងធំគិតអីជាមួយនាងទេនាងប្រកាសជាមិនដឹងកាលនោះក្នុងភ្នែកនាងមានតែយ៉ងឆាងគ្រាន់តែគេមើលខ្ញុំបន្តិចនាងក៏សម្លក់កាលនោះខ្ញុំច្រៀងធ្វើការងារក្រៅផ្កាឈូកស្រស់ដូចខ្ញុំតាក់ទាញមេអំបែមកចំរោមយ៉ាងច្រើនឆុងយ៉ាងតាមញ៉ែខ្ញុំរហូតមានពេលណាមកមើលនាងហើយយ៉ាខ្ញុំឈប់និយាយជាមួយនាងហើយណែនាងទៅហៅលីងលីជីងចេញមកចង់ដឹងថាគេហ៊ាននិយាយនៅមុខគួនអ៊ីមដែរទេថាគេបានដណ្ដើមមិត្តប្រុសខ្ញុំគេប្រាប់ថាខ្ញុំដណ្ដើមមិត្តប្រុសគេមែនទេជេរខ្ញុំថាអាក្រក់អញ្ចឹងហ៎ខ្ញុំប្រាប់ឲ្យដឹងចុះរហ័សនាមស្រីស្អាតទាំង3នៅសុនស៊ុយពូអ្នកចិត្តខាងដាក់ឲ្យកាលនោះយើងជាឈ្មួញនៅក្នុងហាងតូចតាចស៊ុយលក់នំបំពង់នៅមុខហាងអាចចឹងក៏លក់តែទឹកដោះគោនៅខាងក្រោយពួកយើងជាអ្នកចិត្តខាងគ្នាជួបមុខគ្នារាល់ថ្ងៃជាកំឡោះកំមុំជួបគ្នាក្នុងសមាគមខ្លះនៅបនវត្តខ្លះជួបគ្នាញឹកញាប់ក៏ស្និទ្ធស្នាលគ្នាទៅតែមិនដែលស្បត់ថាយើងធ្វើជាបងប្អូនរួមសម្បត្តិទេណារឿងនេះខ្ញុំដឹងប្រាប់ថាយើងដណ្ដើមមិត្តប្រុសគេយើងដឹងត្រឹមថាកាលពី40ឆ្នាំមុនមានប្រុសល្ងើម្នាក់ចាំយើងនៅខាងក្រោមរាល់ថ្ងៃដើរតាមក្រោយយើងជូនយើងមកដល់ហាងដល់ពេលថ្ងៃត្រង់យើងមិនបាច់ទៅកំងបាយព្រោះថាមានប្រុសល្ងើម្នាក់តែងយកបាយប្រអប់មកឲ្យយើងព្រមទាំងតែទឹកដោះគោក្តៅឈ្ងុយឆ្ងាញ់មួយកែវដល់ពេលល្ងាចបិទហាងប្រុសល្ងើម្នាក់នេះក៏មកឈរចាំយើងនៅមុខហាងដើរតាមក្រោយយើងជូនយើងដល់ផ្ទះពេលយើងឡើងដល់ជាន់លើហើយមើលចេញទៅតាមបង្អួចគេក៏ឈរត្រង់នឹងឡើងយូរទម្រាំតែព្រមទៅវិញអូលោកប៉ាពិតជាអស្ចារ្យមែនប្រកបណាស់មិនចឹងធ្វើមិនមានប្រពន្ធល្អយ៉ាងនេះបានទៅគ្រប់គ្នាមើលចុះគាត់មកញ៉ាយយើងហា
ឬយើងទៅដណ្ដើមអ្នកណាមក យើងញ៉ាយយើងជាអ្នកញ៉ាយចែកធំមុនដូច្នេះហើយស៊ុយពិតជាគ្មានហេតុផលតតែសោះហើយ គាត់ប្រាប់ថាញ៉ាយយើងមុនតែមិនដឹងថាមុនគាត់មកញ៉ាយយើងធ្លាប់ញ៉ាយស៊ុយមុនឬអត់រឿងនេះយើងអត់ដឹង ហេហើយសុកមកចោតបងធ្វើអីបងជាមួយនឹងស៊ុយគ្មានអីនឹងគ្នាពិតមែនហើយបងនឹងគេគ្រាន់តែធ្លាប់ដឹកដៃគ្នាក៏មិនធ្លាប់ ឬ ផង មួយក៏ចាប់ផ្ដើមញ៉ាយជួបតែម្ដង បើនិយាយទៀតយើងទះបែកមាត់វិញ គ្រប់គ្នាប្រាប់ថាអ៊ំស៊ុយជាស្រីស្អាតនៅសុនស៊ុយពុំប្រុសនាំគ្នាចាំរំញ៉ាយគាត់លោកប៉ាក៏ជាប្រុសដែរ មិនខុសទេឬមួយលោកប៉ា ហេយល់ច្រឡំមែនតើហើយមិនខុសទេអូនសម្លាញ់ស៊ុយជាស្រីស្អាតពិតមែនតែអូនក៏ដឹងដែរថាគេមានឈ្មោះថាកលាបព្រៃបងមិនគួរតែពាក់ព័ន្ធទេហេម៉ែវាតែអូនមិនដូចគ្នាទេអូនមានឈ្មោះថាចែធំបានន័យថាជីវិតស្នេហាថិតថេរគ្រួសារមានក្តីសុខបងចូលចិត្តជាងគេឈ្មោះនេះវាជាសុភមង្គលស្នេហាដល់ពុះកញ្ជ្រួលបងចូលចិត្តជាង តែគេប្រាប់ថាធ្លាប់តាក់ទងបងស្រឡាញ់គ្នាខ្លាំងទៀតផង សំដីគេយើងថាគ្មានហេតុផលសោះហើយ អូបើអញ្ចឹងបងស៊ុយកើតរូបជុលខុសហើយបងកើតរូបឆាប់ភ្លេចនេះជិះចប់ហើយញ៉ាំបាយបាននៅ មិនទាន់ចាប់ត្រូវតែស៊ើបរកការពិតរកយុត្តិធម៌ឲ្យសាធំ ហើយពេលនេះយើងនិយាយរឿងយើងគេនិយាយរឿងគេនិយាយម្នាក់មួយរឿងណាស់ហើយចុះ ត្រូវហើយណាស់ហើយចុះមកតោះហូបបាយ ចាប់មិនទាន់បានទេនេះ ហើយស្អីទៀតហើយ បងស្ដាប់ខ្ញុំនិយាយសិនទៅអេអបមាថាបងធំជាមួយបងស៊ុយមានអីនឹងគ្នាដោយបងធំតាក់ទងជាមួយសាធំមុនហើយបែបនេះមិនហៅថាដណ្ដើមទេបងស៊ុយជាអ្នកទី3 នាងនិយាយបែបនេះបានន័យថាកាលនោះមានអ្នកជាន់ទូកម្ដង2មែនទេ អមិនក៏នាងនិយាយថាយើងជាមួយនឹងស៊ុយមានអីនឹងគ្នា គ្រាន់តែស្មានចណាគឺមានគូការត្រូវឃ្លារឿងក្តីនេះឲ្យបានណាពិសោធន៍ឲ្យបានដឹងថាសៅធំនេះមិនបានដណ្ដើមហើយបើករឿងក្តីថ្មីពិសោធន៍ថាបងនេះជាមួយស៊ុយគ្មានអីនឹងគ្នា ហើយផ្ដេសផ្ដាស់មែននៅសុកមកគៀបយើងឲ្យខ្លាចជាចុងចោតមែនដែរទេហ៎ចៅក្រមជាទីគោរពខ្ញុំសូមធ្វើការជំទាស់បានទេ លោកប៉ាកិច្ចមិនផុតនោះទេ យើងកិច្ចធ្វើអីទៅគ្មានអ្នកណាអាចបំបែកយើងជាមួយនឹងម៉ាក់ឯងបានទេកាល80ឆ្នាំពេលយើងជាមួយនឹងម៉ាក់ឯងចុយតាស៊ីវិលយើងក៏បានស្បត់ថាយើងនឹងតាមការពារម៉ាក់ឯងស្រឡាញ់តែម៉ាក់ឯងរហូតតទៅ ហើយចាំថ្ងៃរៀបការថ្ងៃណាបានទេស្រឡាញ់បានតែមាត់មិនបានទេណា ចង់សាលបងយើងផងយើងប្រកាសជាចាំបានឆ្នាំ1981ថ្ងៃទី9ខែតុលាមុនថ្ងៃប្រើទឹកបែបកំណត់ ចាំបានថ្ងៃប្រើទឹកបែបកំណត់ឬចាំថ្ងៃរៀបការជាមួយខ្ញុំ ដែលសំខាន់នោះត្រូវចាំបានថាភ្ជាប់ពាក្យថ្ងៃណាប្រាប់មក ហើយរបបជាប់ពៀននោះគឺជាអ្វី អូលោកប៉ាអន់ដល់ហើយ ណែ ណាស់ហើយចុះរឿងកន្លងហួស40ឆ្នាំហើយចាំមិនបានមិនចម្លែកទេ មែនហើយ អ្នកម៉ាក់ក៏ចាំមិនបានដែរ មិនមែនទេម៉ាក់ចាប់ដៃជាមួយប៉ាថ្ងៃណាថើបគ្នាជាមួយប៉ាថ្ងៃណាម៉ាក់ចាំបានទាំងអស់នឹងបានហើយនាំគ្នាហូបបាយយើងដឹងហើយថាហេតុអីគេមករករឿងបានហើយ ឲ្យចាប់ស្រួលបែបនេះមិនបាននោះទេបើគេនៅបង្ករឿងទៀតគិតធ្វើយ៉ាងម៉េច មនុស្សអញ្ចឹងបើយើងខ្វល់គេនឹងកាន់តែបានចិត្តបើយើងឈប់ខ្វល់គេនឹងឈប់ខ្លួនឯងណាស់ហើយចុះចប់ ហូបបាយ មិនតាន់ចាប់ទេ ខ្ញុំក៏យល់ស្របដែរតោះទៅហូបបាយសិនអី គិតតែរឿងស៊ីបានឯងថត់បែបនេះ តើបងតញ៉ាំបាយ អស់លោករយៈពេល1ឆ្នាំនេះកម្រៃទាំងអស់របស់ក្រុមហ៊ុនស៊ីវ៉ាងកើនឡើងដល់ 14.8% តទៅនេះជាវគ្គតបសំណួរមានអ្នកកាន់ភាគហ៊ុនណាមានសំណួរអីទេ ដែលខ្ញុំមកមិនមែនមកសួរសំណួរខ្ញុំមកដើម្បីប្រាប់គ្រប់គ្នាថាពួកនេះមានបញ្ហា មានបញ្ហា អើយមានបញ្ហាអីទៅហ៎ ក៏មកបង្ករឿងនៅទីនេះអសោះ ខ្ញុំមកប្រាប់អ្នកកាន់ភាគហ៊ុនតូចតាំង សន្តិសុខ ថយចេញទៅពួកអ្នកគ្រប់គ្រងមានតែមនុស្សចម្លែកនេះស្រីសម្លេងខ្លាំងជាងគេកាលពី40ឆ្នាំមុនដណ្ដើមប្រុសគេពេលនេះកូនស្រីក៏ទៅដណ្ដើមប្តីគេទៀតព័ត៌មានក៏ចុះផ្សាយ ចរិតមនុស្សត្រកូលវងមានបញ្ហាទាំងអស់ សង្ស័យស្រីម្នាក់នេះហើយដែលជន់តម្លៃភាគហ៊ុនយើង ទាំងអស់គ្នាស្រីម្នាក់នេះឡប់សតិកុំជឿគេឲ្យសោះសន្តិសុខអូគេចេញទៅ ទាំងអស់គ្នាបើសិនជាអស់លោកមិនចង់អស់ពីខ្លួនត្រូវស្ដាប់សម្ដីខ្ញុំ
ខ្ញុំនឹងបោះអាក្រាតរឿងសម្ងាត់ពួកនេះឲ្យស្ដាប់ពេលដែលអស់លោកដឹងហើយគួរដកភាគហ៊ុនទៅដើម្បីសុវត្ថិភាព ស៊ុយនាងឆាប់ចេញទៅវិញទៅមិនចឹងខ្ញុំនឹងប្តឹងប៉ូលីសហើយ ស្ដេចតែដោះគោលោកជាប្រុសសាវ៉ាមិនចេះឆ្អែតមិនចេះស្កប់ស្កល់គ្រប់គ្រងខ្លួនឯងមិនបានផងបើមើលខុសត្រូវក្រុមហ៊ុនយ៉ាងម៉េចបាន សន្តិសុខអូខេចេញទៅ អាកុំដេបដាអ្នកទាំងអស់គ្នារកចិត្តធွာឲ្យពួកខ្ញុំផងទៅណា ពួកតកូលហួងទៀតហើយ សូមទោសអ្នកស្រីរឿងផ្ទាល់ខ្លួនពួកលោកសូមឲ្យទទួលទាត់គ្នាខាងក្រៅកុំឲ្យប៉ះពាល់ដល់ក្រុមហ៊ុនពួកយើង ក្រុមហ៊ុនស៊ីវ៉ាងពួកលោកខូចឈ្មោះអស់ហើយពួកលោកពីរអ្នកបងប្អូនក៏មិនល្អប្រមាណដែរគ្រាន់តែជាទូកំ pl ាញ់ម្នាក់ល្ងងម្នាក់ល្ងីល្ងើម្នាក់មិនពូកែម្នាក់មិនល្អមុខរបររាប់រយឆ្នាំតាទួត្រូវមករលំដោយសារពួក ថា លោក អ្នកស្រីនិយាយបែបនេះខ្ញុំអាចដឹងពីបទបរិហាគេ ខ្ញុំ បាន និយាយតាមតែខ្ញុំឮមកអូគេជាអ្នកនិយាយ កុំចោតប្រកាន់ខ្ញុំណា អញ្ចឹងចាំស្ដាប់ទៅ ម្នាក់ល្ងីម្នាក់ល្ងើពីរអ្នកនឹងម្នាក់មិនពូកែម្នាក់ទៀតប្រាប់ខ្លួនឯងថាល្អជាន់ខ្ពស់ខ្ញុំចង់សួរមែនទែនថាពួកគេនេះបានធ្វើអ្វីខ្លះទៅមុខរបររយឆ្នាំរបស់តាទូតពួកគេនៅសល់តែឈ្មោះប៉ុណ្ណោះហើយបើខ្ញុំជាតាទូតពួកគេវិញខ្ញុំប្រហែលជាខ្យល់គោហើយក្រោកមកវិញហើយក៏ខ្យល់គោវិញពេលក្រោក ខ្ញុំមិនបានចោទប្រកាន់ទេមែនទេបងប្អូនពួកលោកអត់បានការដូចគ្នាខ្លួនឯងគ្មានសមត្ថភាពបានត្រូវពឹងអ្នកផ្សេងគិតថាមានឈើច្រត់តែតាមពិតជាខ្សែរឹតកងក្រុមហ៊ុននេះចិត្តរលាយហើយត្រកូលហួងនិងត្រកូលស៊ីអាក្រក់ដូចគ្នាខ្ញុំសូមប្រាប់គ្រប់គ្នាពេលចេញផុតពីទ្វារឆាប់លុបភាគហ៊ុនចោលឲ្យអស់ទៅកុំឲ្យស្ដាយក្រោយ អូអមែនសង្គមត្រូវការមនុស្សនិយាយត្រង់បែបនេះចិត្តណាស់ ល្អមែនសង្គមត្រូវការមនុស្សនិយាយត្រង់បែបនេះឯងពេលហូបបាយហាមនិយាយពេលដេកហាមមកមើលមិននេះគ្មានអ្នកណានិយាយនៅតុបាយបានជាយើងមិនបានសួរ រឿងអ្វីទៅម៉ាក់ ការប្រជុំអ្នកកាន់ភាគហ៊ុនថ្ងៃនេះយ៉ាងម៉េចដែរ អូខេរលូនល្អ ចង់បោកយើងយូរប៉ុណ្ណាទៀតពេលនេះសម័យអីហើយយើងចេះប្រើ smartphone យើងចេះអានព័ត៌មានថ្ងៃនេះប្រជុំអ្នកកាន់ភាគហ៊ុនយ៉ាងម៉េចខ្លះកើតអីខ្លះយើងដឹងអស់ហើយ អ្នកម៉ាក់ក៏ដឹងដែរថាខ្ញុំមាត់ច្រើនតែថ្ងៃនេះខ្ញុំស្ងាត់រហូតព្រោះខ្ញុំខឹងខ្លាំងពិតមែនខ្ញុំខឹងដល់លែងចង់និយាយអ្វីទាំងអស់ ពួកនាំស៊យ អាដាមនិយាយស្អីឯង ពួកនាំស៊យពួកតកូលហួងជាពួកនាំស៊យបំផ្លាញក្រុមហ៊ុនដូច្នេះយើងត្រូវតែឆាប់បបែកខ្លួន បើនៅជាមួយទៀតពួកគេនឹងអូសយើងទៅជាមួយមិនខានកិច្ចបានក៏កិច្ចទៅ ត្រូវហើយបំបែកទៅយើងឧស្សាហ៍ឡើងឈាមណាស់យើងមិនចង់ឲ្យពួកនឹងមកធ្វើឲ្យយើងខឹងស្លាប់យើងចង់ទុកជីវិតមើលពីអ្នកបងប្អូនឯងស្ដាគេឈ្មោះតកូលឡើងវិញណា តាមពិត នាងចង់និយាយកាន់ជើងពួកនឹងទៀតដែរ ខ្ញុំចង់ប្រាប់ថាពេលក្រុមហ៊ុនរួមគ្នាមកយូរហើយការរឿងផ្សេងយ៉ាងច្រើនត្រូវដោះស្រាយបញ្ហាប៉ះពាល់រាល់លើកបើនៅតែបែបនេះទៀតវាមិនកើតនោះទេបើមិនចង់ឲ្យការរឿងទៀតទោះពេលក្រុមហ៊ុនមិនចង់បំបែកក៏ត្រូវបំបែកដែរ ទីបំផុតនាងចេះនិយាយហើយតា តាមពិតនៅសុកមានស្រីឡប់សតិមកប្រាប់យើងបែបនេះក៏ល្អម្យ៉ាងដែរជាការបញ្ជាក់ថាយើងនឹងត្រកូលហួងមានបញ្ហា តាមពិតខ្ញុំឈ្មោះអាដាមកំពុងត្រៀមការដើម្បីបែកក្រុមហ៊ុនហើយធ្លាប់រកអ្នករួមហ៊ុនដែលស័ក្តិសមតែចុងក្រោយបរាជ័យ បងក៏ព្រួយអីខ្ញុំរកអ្នករួមហ៊ុនថ្មីបានហើយ អញ្ចឹងត្រូវឆាប់ចរចាបើចរចាបានជោគជ័យនឹងបានរួចផុតពីពួកនាំស៊យ កុំគិតតែគួរបែបនឹងអីខ្ញុំងើបឲ្យបងអង្គុយក៏បាន មិនបាច់ទេអូនអង្គុយចុះណែយ៉ាងម៉េចហើយអង្គុយម៉ាស្សាយូរហើយអូនបានធូរស្រាលខ្លះហើយមែនទេខួរក្បាលស្រឡះល្អរកវិធីទប់ទល់ជាមួយនឹងស៊ុយបានហើយនៅ ហើយ មិនអាចទេម៉ាស្សាយូរហើយនៅគិតមិនចេញទៀតមែនទេ ខ្ញុំងើបឲ្យអង្គុយក៏បានដែរអង្គុយទៅបងអង្គុយហើយឆាប់រកមធ្យោបាយទៅ ណែអូននិយាយបែបហ្នឹងបងស្ទេះហើយ ចុះដែលបងធ្វើឲ្យខ្ញុំ stress នោះចូលមកចុះ សោតធំមកធំ ហេ ខ្ញុំសុំទោស ណែឯងធ្វើអី ខ្ញុំមកទទួលទោស ទទួលទោសស្អី ពួកបងចង់ផ្ទះមាត់ខ្ញុំទីដាក់ខ្ញុំយ៉ាងម៉េចក៏បានដែរខ្ញុំមាត់អាក្រក់ត្រូវគេថតសម្លេងហើយជួយទៅបើកនៅមុខគ្រប់គ្នាបែបហ្នឹងពួកបងជិះខ្ញុំបដៅខ្ញុំទៅតែកុំធ្វើចឹងបានទេពួកបងឈប់ខ្វល់ជាមួយខ្ញុំហើយខ្ញុំមកទទួលទោសពិតមែនណា បើឯងទៅនិយាយខាងក្រៅឯងនេះសំតែស្លាប់ពិតមែនហើយតែនេះឯងនិយាយក្នុងផ្ទះ
និយាយនៅមុខគ្រប់គ្នានៅក្នុងគ្រួសារឯងពិតជាមានសិទ្ធិអាចនិយាយបានដូច្នេះយើងមិនបន្ទោសឯងទេឯងឆាប់ទៅដេកចុះ ខ្ញុំវិញទេដែលសំតែស្លាប់អាក្រក់មកពីខ្ញុំជាអ្នកហៅគេមកញ៉ាំឆ្នាំងភ្លើងនៅផ្ទះខ្ញុំនាំខ្មាំងចូលផ្ទះ យើងក៏ហៅគេមកដូចគ្នាគេចង់ធ្វើបាបយើងតាំងពីដំបូងពួកឯងឈប់បន្ទោសខ្លួនឯងទៅ ត្រូវហើយបងឃើញគេមេម៉ាយបានជាអាណិតទូបងខុសក៏ខុសក្នុងបំណងល្អ មែនហើយ បើគិតបែបហ្នឹងយើងក៏ខុសដែរយើងខុសដែរប្រមាថប្រាប់គ្រប់គ្នាកុំរវល់តែស្មានមិនដល់ថាមិនរវល់កាន់តែពិបាកពេលនេះយើងច្រឡោតហើយមិនកើតទេ សៅគិតចង់ធ្វើអី ត្រូវហើយពេលនេះចែធំកំពុងខឹងស្អែកទៅប្រឈមមុខនឹងស៊ុយបុរាណពោលថារៀនចងក៏ត្រូវតែរៀនស្រាយមែនដែរទេ ខ្ញុំប្រកាសជាទៅតែកុំធ្វើដូចបងមិនពាក់ព័ន្ធបងនឹងស៊ុយធ្លាប់តាក់ទងគ្នាឬអត់មកដល់ពេលនេះមិនទាន់ដឹងទេ ហេបងពិតជាអត់ពិតមែនណា ស្អែកនេះបងត្រូវទៅជាមួយខ្ញុំ មកហើយយេខ្លាចហើយមែនទី នាង ខ្ញុំនិយាយមិនតាន់ចាំពេលនេះមានទឹកតែហើយពេងក៏មានដែរបើនាងព្រមទទួលថាដណ្ដើមមិត្តប្រុសខ្ញុំក៏ចាក់ទឹកតែឲ្យខ្ញុំហើយសុំទោសដោយស្មោះហើយខ្ញុំនឹងសម្រាប់យកពេលមកគិតបន្តិច គ្រាន់តែសម្រាប់យកពេលមកគិតបន្តិចទេ ហើយថ្លែងព័ត៌មានឲ្យនាងព្រមទទួលថាដណ្ដើមមិត្តប្រុសខ្ញុំនឹងលើកទោសឲ្យហើយខ្ញុំនឹងទៅកាណាដាវិញមិនឲ្យជួបគ្នាទៀតឡើយ នេះនាងនេះ នាងស្ដាប់ឲ្យបានល្អខ្ញុំលីងលីយីងមិនដែលដណ្ដើមប្រុសអ្នកណាខ្ញុំមកដើម្បីប្រាប់នាងថានាងឈប់ឈួតទៀតទៅឈប់គិតផ្ដេសផ្ដាស់ទៀតទៅ បងចឹងបងបាត់ការចងចាំហ៎បងធ្លាប់តាក់ទងនឹងខ្ញុំបងស្រឡាញ់ខ្ញុំមុននិយាយទៅមិនបាច់ខ្លាចគេទេបងប្រាប់គេទៅ ខ្ញុំប្រាប់បានខ្ញុំមិនដែលបាត់ការចងចាំនាងនឹងឲ្យដាក់គិតខ្លួនឯង បងហ៊ាននិយាយទេថាមិនដែលគិតថាខ្ញុំស្អាតជាងគេមិនដែលស្រឡាញ់ខ្ញុំ មិនដែលនោះទេពិតជាលើសពីការពិត ត្រឹមប្រាប់ថាមិនដែលគិតថាអាចលុបលាងរឿងអតីតកាលបានណាបងមិនចាំតែខ្ញុំចាំបានច្បាស់ណាស់ ខ្ញុំនៅជាមួយអាចឹង40ឆ្នាំហើយខ្ញុំជឿចិត្តគាត់នាងចង់រៀបរាប់អតីតកាលល្អណាស់ចាំខ្ញុំត្រឡប់អតីតកាលវិញឆ្នាំ1979ថ្ងៃ14ខែតុលាមានរៀបចំបុណ្យវត្តយ៉ាងធំដោយសមាគមអ្នកសុនស៊ុយពូនៅថ្ងៃនោះខ្ញុំជាមួយអាចឹងច្រៀងជាមួយគ្នាឈ្មោះបទស្នេហ៍នេះប្រកាសថ្ងៃនោះនាងមិនបានទៅលុះយើងតាក់ទងគ្នាបាន3ខែនាងក៏បង្ហាញមុខទៅបុណ្យវត្តដែលរៀបចំឡើងដោយសមាគមលើកដំបូងដូច្នេះខ្ញុំមិនបានដណ្ដើមមិត្តប្រុសនាងទេ វេនខ្ញុំនិយាយហើយឆ្នាំ1979មែនទេថ្ងៃទី7តុលាគឺមុនពេលពួកនាងទៅច្រៀងជាមួយគ្នាមួយសប្តាហ៍ខ្ញុំជាមួយបងចឹងទៅជួនឡាងដឹកដៃគ្នាដើរលេងថែមទាំងទៅព្រះវិហារសឹងអុជធូបសុំពរពីទេវតាស្នេហាទៀតផង អញ្ចឹងគេនិយាយថ្ងៃទីច្បាស់បែបនេះឬមួយ ណែបងមិនចាំអីបន្តិចហើយបងក៏នឹកមិនឃើញពិតមែន ខ្លាចចែធំខឹងមែនទេបានជាប្រាប់ថាចាំមិនបានខ្ញុំយល់ខ្ញុំមិនបន្ទោសបងទេស្ដាប់ឲ្យច្បាស់បើនាងមិនព្រមទទួលថាដណ្ដើមមិត្តប្រុសខ្ញុំធានាថាពួកនាងនៅមិនបានសុខ អូយ៉ាងម៉េចហើយនេះជាឈ្មោះអ្នកធ្វើបុណ្យកាលពី40ឆ្នាំមុនមែនទេ បញ្ជីឈ្មោះអ្នកធ្វើបុណ្យ40ឆ្នាំមុនបាត់យូរហើយតែពួកលោកច្បាស់ហើយថាឆ្នាំ1979 មែនហើយ 1979យើងកំពុងសាងសង់សំណាក់ថ្មីមានទទួលបរិច្ចាគក្បឿងសម្រាប់អ្នកចង់ធ្វើបុណ្យនេះជាកំណត់ត្រាក្នុងឆ្នាំនោះមានឈ្មោះអ្នកបរិច្ចាគក្បឿងហើយក៏សរសេរឈ្មោះពួកគេលើក្បឿងដែរមើលទៅមានឈ្មោះអ្នកដែលពួកលោកតាមរកដែរទេ ប្រសើ ប រ រិច្ចា ណា គ ស់ ក្បឿង អរគុណ ដូចចាំបានខ្លះហើយអូនមើលដល់ខ្លួនឯងទៅអូនេះហើយមកវាយបងធ្វើអី បងមើលទៅ
ពួកចុកចឹង មិនបានមកថ្វាយបង្គំព្រះតែមកធ្វើបុណ្យជាមួយគ្នាថែមទាំងសរសេរឈ្មោះលើក្បឿងជាមួយគ្នាទៀតក្តីសុខហូរហៀរ៉ូមែនទិកដល់ខ្ញុំចង់ក្អួត នេះគឺ មានការចងចាំហើយហ៎ចាំបានហើយនៅថាធ្លាប់បានធ្វើអីខ្លះ ណែបងដូចចាំបានហើយតែដូចចាំមិនបានបងចាំមិនបានទុកថាបងជាអ្នកខុសចុះ ខ្ញុំមិនមែនចៅក្រមខ្ញុំជាប្រពន្ធបងខ្ញុំប្រាប់ថាបងខុសបងនឹងត្រូវប្រហារជីវិតមែនទេ អូសម្លាញ់ណាទោះបងអាក្រក់ប៉ុណ្ណាក៏បងដឹងខ្លួនថាស្រឡាញ់អ្នកណាបងជាមួយស៊ុយគ្មានអីនឹងគ្នាពិតមែនត្បិតតែបងល្ងងតែបងមានចិត្តស្មោះ40ឆ្នាំមកនេះបងស្រឡាញ់អ្នកណាអូនដឹងហើយណែ អរុនសួស្ដីលោកភូមិចាំខ្ញុំឌូបបរជូន មិនបាច់ទេហើយមកឯទៅណាហើយ មិនបាននៅជាមួយគ្នាក្នុងបន្ទប់ទេអី អ្នកស្រីចេញទៅតាំងពីព្រឹកម្លេះ អូប៉ាមិនដឹងទេថាម៉ាក់ទៅណា យើងដឹងយើងសួរធ្វើអី ធម្មតាម៉ាក់ទៅណាតែងតែប្រាប់មុន យូរបានឃើញសោតធំខឹងបងធំបែបនេះម្ដងនេះប្រហែលជាមិនងាយបាត់ខឹងទេ ខ្ញុំក៏ជាស្រីបើប្តីធ្វើបែបនេះខ្ញុំមិនខឹងទៅចម្លែក ណែយើងបានធ្វើស្អីទៅយើងគ្រាន់តែចាំមិនបានតែប៉ុណ្ណោះឯង នៅតុលាការប្រាប់ថាសាក់សេបាត់បង់ការចងចាំអាចរួចផុតក្តីបានតែមកនិយាយនៅទីនេះពិបាកកិច្ចផុតណា លោកប៉ាម៉ាក់មិនមែនជាមនុស្សគ្មានហេតុផលទេម្យ៉ាងទៀតរឿងកន្លងហួសយូរហើយមកអីទេ យើងដឹង ប៉ុន្តែបើបងធំបាត់បង់ការចងចាំបានន័យថាកាលនោះយ៉ងឆាងរបស់ខ្ញុំមិនដែលលួចស្រឡាញ់ស៊ុយបងច្បាស់ជាចាំខុសហើយល្អមែនតែនយ៉ងឆាងខ្លាចជាជនបរិសុទ្ធហើយ អ្នកណាថាគឺជារឿងពីរផ្សេងគ្នាការនោះយងឆាងរបស់ឯងគឺធ្លាប់លួចស្រឡាញ់ស៊ុយគឺជាការពិតយើងចាំច្បាស់ណាស់ ហេពេលនេះបងនៅមានកំហុសណានៅមកចាត់ប្រកាន់ប្តីខ្ញុំទៀត យើងចាំបានពិតមែនយើងត្រូវនិយាយតាមការពិតព្រោះវាជាការពិត នេះបង បងធំបងជុំនិយាយទៅបាននិយាយទៀតបងស្រីខ្ញុំនឹងច្រឡោតជាមិនខាន ពេល ទេ នេះមកមូលបង្កាច់យើងជាមួយនឹងស៊ុយយើងក៏ចង់ក្អួតហើយ បានខ្ញុំនឹងពិសោធន៍ដល់បងឃើញភ្លាមថាយ៉ងឆាងស្រឡាញ់ខ្ញុំស្មោះមានតែខ្ញុំម្នាក់ស្រឡាញ់ខ្ញុំឡើងចង់ឈួតបងអូនប្រុស បាទ ទៅយើង បាទ អូបងថ្លៃសរសេរសមុទ្រស្នេហាឲ្យបងច្រើនណាស់ណា ប្រកាសណាស្នេហាដែលយ៉ងឆាងមានលើយើងដូចជាទឹកទន្លេដែលហូរគ្មានថ្ងៃរីងស្ងួតកាលនោះគាត់សរសេរសម្បត្តិស្នេហាឲ្យយើងរាល់ថ្ងៃគាត់មិនដឹងថារស់នៅបានយូរប៉ុណ្ណាទៀតទើបចង់សរសេរឲ្យបានច្រើនបំផុតចាំយើងអានឲ្យស្ដាប់ដើម្បីឲ្យគ្រប់គ្នាដឹងថាយ៉ងឆាងស្រឡាញ់យើងខ្លាំងប៉ុណ្ណាបញ្ជាក់តែគាត់មិនដែលស្រឡាញ់ស៊ុយសំបីតែបន្តិចយីហេ លោកប៉ាមើលចា មើលអី តាមពិនពូយ៉ងឆាងជាមួយប៉ានិងអ៊ំស៊ុយធ្លាប់ទៅដំណាក់អឺសឹងជាមួយគ្នាថ្ងៃថតរូបនេះគឺឆ្នាំ1979ថ្ងៃទី7តុលា អូយើងនឹកឃើញហើយ បានផុតតាំងថ្មីហើយឆាប់ទៅរូបចែធំទៅណា មិនហើយប៉ា មិនចាំបាច់ទេចែធំមកវិញហើយ ហេអូសម្លាញ់អូនមកវិញហើយប្រសើរណាស់បងនឹកឃើញវិញហើយអូសម្លាញ់បងនឹកឃើញហើយរឿងរ៉ាវទាំងអស់ជាក់ច្បាស់ហើយនេះហេអូនមើលរូបថតទាំងអស់នេះចុះមានថ្ងៃទីឆ្នាំ1979ថ្ងៃទី7តុលាទើបថ្ងៃរំលងព្រះខែបាន2ថ្ងៃនោះជាថ្ងៃអាទិត្យមានពិធីបុណ្យនៅដំណាក់ទេវតានៅយួនឡានអ៊ូអរណាស់ដូច្នេះបងជាមួយនឹងយ៉ងឆាងទៅដាក់ក្រែលក់អីវ៉ាន់លក់សាំងវិចនឹងតែទឹកដោះគោមានរូបថតជាផុសតាំងបងទៅដើរលេងជាមួយនឹងស៊ុយយ៉ាងម៉េច ហេតុអីស៊ុយនៅទីនោះបានថែមទាំងថតរូបនៅកណ្ដាលទៀតឃើញហើយធ្វើឲ្យខឹងណា យើងនឹកឃើញហើយថ្ងៃនោះស៊ុយប្រាប់ថាទៅលក់នំបំពង តែឈ្មោះពួកបងសរសេរលើក្បឿងតែមួយថែមទាំងសរសេរថាក្តីសុខហូរហៀរទៀតផង ហើយមែនហើយគឺបង ស៊ុយប្រាប់ថាទៅថ្វាយបង្គំព្រះជាមួយបងធំដើម្បីសុំពរស្នេហា ស្ដាប់យើងនិយាយឲ្យចប់សិនទៅថ្ងៃនោះវាអញ្ចេះទេយើងទៅលក់អីវ៉ាន់នៅក្នុងវត្តថ្ងៃនោះលក់ដាច់ណាស់បានលុយមកច្រើនទើបយើងចង់យកទៅធ្វើបុណ្យហើយអរគុណទេវតាដែលបានជួយយើងហើយពេលនោះតាមពិត
មានរឿងផ្ទាល់ខ្លួនតិចតួច បងធំនេះជាប្រឆាត់ផងប្រឆាត់ស្ដាយក្រោយដល់ថ្ងៃស្លាប់ណា យើងនិយាយការពិតមិនបានកុហកមានអីត្រូវខ្លាចទៅ ឯងកុំលូកមាត់ មានសភាសិទ្ធពលថាទៅដល់ព្រះវិហារត្រូវតែចាក់កំពីអូនក៏ដឹងដែរទេវតាដំណាក់សឹងនោះពិតជាស័ក្តិសិទ្ធិមែនទែនបានជាបងគិតថាចង់ថ្វាយបង្គំសូមឲ្យថែរក្សាពេលចូលដល់ក្នុងពិធីបុណ្យសូមឲ្យបងនាគញ៉ែចែកធំបានជោគជ័យ អ្នកណាទៅដឹងថាស៊ុយក៏ចង់ទៅដែរនោះ ចាយ៉ាងឆាងខ្ញុំនោះ យងឆាងប្រាប់ថាទៅលក់អីវ៉ាន់ប្រាប់ឲ្យយើងចូលទៅតែម្នាក់ឯងណែយើងហ៊ានស្បត់ចំពោះមេឃណាដែលបងចូលទៅគឺដើម្បីសុំឲ្យទេវតាថែរក្សាអូននឹងបងឲ្យបាននៅជាមួយគ្នាមិនពាក់ព័ន្ធជាមួយស៊ុយទេគ្រាន់តែគេនៅក្បែរយើងមិនមែនបានន័យថាចូលទៅស្បត់ជាមួយគ្នានោះទេត្រូវអត់ ហើយរឿងដែលពួកបងបរិច្ចាគក្បឿងជាមួយគ្នានោះ រឿងវាចេះទេមិញនេះអ្នកមើលខុសត្រូវវត្តប្រាប់ថាចង់សាងដំណាក់ថ្មីបានឲ្យបរិច្ចាគក្បឿងតាមចិត្តសទ្ធាយើងឃើញថាធ្វើបុណ្យបានជាយើងបរិច្ចាគក្បឿងមកផ្ទាំងស៊ុយក៏ចង់បរិច្ចាគដែរតែប្រាប់ថាមានលុយតែ$50មិនគ្រប់ទេបានជាសុំបរិច្ចាគជាមួយយើងដែរទៅហើយយើងក៏បានបរិច្ចាគក្បឿងជាមួយនឹងស៊ុយតែឃើញអ្នកផ្សេងសរសេរលើក្បឿងយើងចំណែនមិនចង់ចាញ់ព្រៀបក៏សរសេរលើក្បឿងថាក្តីសុខហោហៀ4ម៉ាត់តែម្ដងទៅ ហេណាម៉ាល្មមបាត់ខឹងបានហើយ បងស្រីចាំមានហេតុផលល្មមបាត់ខឹងហើយទទួលស្គាល់ការពិតទៅ យើងមិនបានខឹង អ្នកម៉ែម៉ាក់បាត់ខ្លួនទៅទាំងប្រឹងប៉ាគិតថាម៉ាក់ខឹងរត់ចេញពីផ្ទះ ហេគ្រាន់តែយល់ច្រឡំម៉ាក់ឯងមិនបានខឹងប៉ានោះទេ ព្រឹកមិញខ្ញុំទៅរកអាជីវទៅឲ្យអាជីវជួយខ្ញុំស៊ើបរឿងរបស់ស៊ុយនោះ ខ្ញុំស៊ើបមករួចហើយតា គេស្អប់យើងដល់ថ្នាក់នេះការស្អប់បែបនេះមិនមែនកើតឡើងដោយងាយទេអ្វីដែលឯងរកឃើញនៅក្នុងអ៊ីនធឺណិតគ្រាន់តែសបកក្រៅ ខ្ញុំកំពុងសប្បាយបងក៏ទេរកខ្ញុំហើយចង់ប្រាប់បណ្ដាញខ្ញុំឲ្យរកអ្នកស្គាល់នៅជិតផ្ទះអ៊ំស៊ុយខ្ញុំក៏បានទៅគាត់និយាយគ្នាមួយសបកគាត់និយាយរឿងប្រាប់ខ្ញុំច្រើនណាស់បើមិនស៊ើបក៏មិនដឹងថាគាត់លំបាកដែរ អ៊ំស៊ុយគាត់ហៃសូនណាមានអីត្រូវលំបាកនោះ ត្រូវហើយគាត់រៀបការជាមួយលោកថាកែម៉ាក៏ខ្លាចជាលោកស្រីមានឋានៈខ្ពង់ខ្ពស់មានមាសប្រាក់ឲ្យចាយឬមួយកូនចាប់ក្នុងទ្រុងមាស ក្នុង farm salmon ទៅវិញទេ គាត់ជាលោកស្រី farm salmon ទោះបីជាមែនតែតាកែម៉ាគឺជាមនុស្សម៉ៅស្វិតបើកតកមិនធ្លាក់ហាប់បើកហ៊ីធើក្នុងផ្ទះមានលុយក៏មិនឲ្យប្រពន្ធចំណែកខោអាវមួយឆ្នាំឲ្យទិញបានតែម្ដងទៀតខែចូលឆ្នាំប្រពន្ធជាទ្រព្យគេក៏ប្រើប្រពន្ធជាកម្មករក្រៅពីមើលខុសត្រូវ farm salmon ទៅដល់ផ្ទះវិញគឺត្រូវធ្វើម្ហូបបោកកៅអៅសម្អាតផ្ទះរដូវរងាគឺត្រូវកាត់ស្មៅរដូវទឹកកកគឺត្រូវធ្វើម្នាក់ឯង គួរអាណិតណាស់ហើយណាក៏បានហូបឆ្អែតដែរ រឿងនេះមិនដឹងទេតែអ្នកស្គាល់ប្រាប់ថាពួកត្រីសេមុនដែលផ្ងាប់ពោះងាប់លក់មិនចេញក៏ឲ្យអ៊ំស៊ុយញ៉ាំទាំងអស់ហ្នឹងឮមកថាពេលដែលអ៊ំស៊ុយឮត្រីសេមុនក៏ចង់ក្អួតចប់ហើយយប់នោះយើងហៅគាត់មកហូបឆ្នាំងភ្លើងបងប្រាប់ថាទិញត្រីសេមុនឲ្យគាត់ហូបណា ត្រូវហើយ បងធ្វើបែបនេះដូចជាពីបជ្រីគាត់ពេកទេដឹង យប់នោះយើងថាស៊ុយធ្វើខ្លួនចម្លែកណែយើងគិតតែប្រាប់ឲ្យស៊ុយហូបត្រីសែលម៉ុនប្រាប់ឲ្យហូបឲ្យច្រើនតែគេក៏ច្រើនទៅមកដោយការក្រែងចិនយើងសង្កេតឃើញថាគេមិនហូបសំបីម្ដុំរហូតដល់យើងនិយាយថាមិត្តជិតដិតម្នាក់ក្នុងក្រុមយើងអាឡានជើងភ្លើងខ្ញុំចាំបានថានាងជិតដិតជាមួយអាឡានជើងភ្លើងជាងគេនាងដឹងទេថាពេលនេះគេយ៉ាងម៉េចហើយ ខ្ញុំទៅនៅកាណាដាយូរមិនបានតាក់ទងអ្នកណាទីនាងសួរខុសមនុស្សហើយ ឆ្នាំនោះបងរៀបការទៅកាណាដាអាឡានក៏ដាច់ការតាក់ទងខ្ញុំចាំបានថាគេចិត្តល្អជាមួយមនុស្សល្អបំផុត មានម្ដងនោះនៅបនវត្តស៊ុយមានតុកែឆ្កែតោងពេញជើងឈឺដល់គេយំចំណែកអាឡានជើងភ្លើងនិយាយមិនចេញគេអង្គុយចុះហើយជួយទាញតុកែឆ្កែចេញឲ្យម្ដងមួយគេជាមនុស្សល្អពិតមែននាងនៅចាំបានទេ សំទោសផងខ្ញុំចង់ទៅបន្ទប់តឹង ពេលយើងនិយាយពីអាឡានគេក៏ភ្លេចខ្លួនដាក់សែលម៉ុនចូលមាត់ទំពាបន្តិចក៏លាបចូលពេលនោះទឹកមុខគេប្រែប្រួលហើយក៏ឆាប់សុំទៅបន្ទប់ទឹកភ្លាម ទៅគួតក្នុងបន្ទប់ទឹកច្បាស់ណាស់ ពេលនោះយើងក៏គិតថាចម្លែកប៉ុន្តែពួកយើងដូររឿងនិយាយទើបយើងមិនចាប់អារម្មណ៍ អើយយកប្តីខុសដល់ធ្វើឲ្យការរោគខ្លាចសែលម៉ុនយ៉ាប់មែនទែន នៅពេលនេះប្តីគាត់ស្លាប់ហើយគាត់ក៏ផុតទុកដែរថែមទាំងទុកមរតកឲ្យទៀតគាត់គួរតែសប្បាយចិត្តហើយได้បានជាមកស្អប់អ្នកគ្រប់គ្នាទៅវិញ គេមកហុងកុងឃើញថាគ្រួសារយើងមានក្តីសុខពួកយើងហឺហាម្យ៉ាងទៀតគេគិតថាយើងដណ្ដើមអាចឹងពីគេដណ្ដើមក្តីសុខពីគេ
ទើបគេចំណានចង់បង្ករឿងបែបនេះ មិនមែនគាត់សំណាងអាក្រក់គិតមើលទៅតួអសរស៊ុយមានទឹក2តួសធំឈ្មោះលេងលីយិញមានពាក្យថាភ្លើង3តួមានប្រៀបជាងគាត់មិនគួរឲ្យគាត់ធ្វើបាបបានទេ ឯងធ្លាប់ឮពាក្យថារាសីឆុងគ្នាទេទឹកឈ្នះភ្លើងបាន តែសោមានភ្លើងឡើង3 ពេលនេះដឹងការពិតហើយថាភ្លើង3មិនអាចទប់ទល់ជាមួយនឹងទឹកបានទេ ហើយគិតបែបណាគាត់និយាយហើយបើសោធំមិនព្រមទទួលខុសគាត់នឹងអុកឡុកពួកយើងមិនឲ្យនៅបានសុខទេយើងនៅស្ងៀមមិនបានទេណា លោកពូឆាប់ក្រោកឡើងលោកពូច្បាស់ចាយរកមធ្យោបាយបាន មិនចាំបាច់រកជើងទេចែកធំរកមធ្យោបាយបាន ហេយើងគិតឃើញហើយទឹកអាចពន្លត់ភ្លើងបានតែដីក៏ឈ្នះទឹកបានអូនរកដីដែលយកឈ្នះទឹកបានហើយតើមែនដែរទេ មនុស្សម្នាក់នឹងគឺអាឡានអេ ចាំមិនហើយបានតម្រូវអីខ្លះទេ ហេអាជីវប្រាប់ថាឲ្យជឿទ្រឹស្ដីផែនដីតូចងាយស្រួលរកមនុស្សប្រហែលជាមិនអាចទេ វាសំដៅលើអ្វីផ្សេងទេដឹង បានន័យថាម៉េច សំដៅលើភពវិញ្ញាណនោះអីសង្សារឡានទៅកាន់ភពវិញ្ញាណហើយណា មាត់នាងចង្រៃខ្លាំង ផ្ដា ណា ស់ ស់ មែនដាក់ទំនាយឲ្យអាឡានស្លាប់ទៅកើ ពួកយើងច្រើនអ្នកតាមរកច្រើនថ្ងៃហើយនៅតែរកមិនឃើញយើងទៅដល់ហាងផ្កាចាស់អាឡានហើយដែរ មែនហើយហាងនេះដូរមកចាស់ច្រើនអ្នកហើយតែគ្មាននរណាស្គាល់អាឡានទេ យើងនៅចាំបានពេលអាឡានបានហាងផ្កាមកថ្មីយើងចូលទៅមើលនៅក្នុងហាងជាមួយគេនៅមុខហាងមានកំណាព្យគូបូផាមានព្រះធម៌ចិត្តសទ្ធានិងសម្រេចអាឡានប្រាប់ថាគេចូលចិត្តកំណាព្យនេះខ្លាំងណាស់បានសេងហាងផ្កានេះគេចង់បកស្រាយថាដើមឈើដើមផ្កាសុទ្ធតែមានព្រះធម៌មិនដឹងថាព្រោះតែកំណាព្យនេះឬអត់ទើបអ្នកនៅចិត្តវត្តនាំគ្នាមកកំងផ្កាពីគេអាឡានកាន់តែគិតថាខ្លួនមាននិស្ស័យជាមួយព្រះ ហេនៅម៉ាក់កំណាប់ដែលម៉ាក់ប្រាប់មិញនេះមានអាស្រមមកកន្លែងក៏មានកំណាប់បែបនេះដែរមើលចុះដូចគ្នាបេះបិណ្ឌ ហាត្រូវហើយ មើលចុះ ត្រូវហើយ អេឬដែលអាឡានប្រាប់ថាមាននិស្ស័យជាមួយព្រះចុងក្រោយគេក៏ទៅបួស អាចទៅរួចណាបួសឲ្យដូចឈ្មោះពួកយើងពិបាករក ណែអាស្រមនេះមានកំណាប់បែបនេះដូចគ្នាខាងក្នុងមានអគីដេឬមួយក៏ នេះទីនេះហើយ ប្រកាសជានៅទីនេះហើយ អាឡានជាងភ្លើងអាឡានមែនទេហើយយ៉ាជានាងមែនទេ អ្នកទាំងពីរមកឲ្យធូបសំពះបុព្វបុរសហើយឬក៏មករៀបចំបិណ្ឌសពឲ្យសាច់ញាតិ អត់ទេយើងមករកនាងនឹងហើយសុំទិញកន្លែងដាក់ផ្លាកព្រលឹងសុំកន្លែងជាប់គ្នាធ្វើមិត្តភក្តិគ្នារាប់ឆ្នាំអាចចុះតម្លៃឲ្យគ្នាខ្លះបានទេ គ្មានបញ្ហាទេខ្ញុំចាំពួកលោកបានលោកគឺហួងតែទៅដោះគោមិនត្រូវទេស្ដេចតែទៅដោះគោនឹងចែធំឃើញពួកលោកនៅស្រឡាញ់គ្នាបែបនេះល្អមែនតែនអង្គុយតែ អរគុណ ហើយយ៉ាអាឡានពួកយើងតាមរកនាងយូរហើយ ខានជួបគ្នា40ឆ្នាំសុកមករកខ្ញុំមានកិច្ចការអ្វីដែរ ស៊ុយមកពីកាណាដាហើយ មែនទេ នាងប្រហែលស្មានមិនដល់ដូចគ្នាថាស៊ុយមកវិញទាបបំណុល សម្មាសម្ពុទ្ធគេមកទាបបំណុលអ្វីទៅមកទាបបំណុលស្នេហាមែនទេ មែនហើយគេមកវិញលើកនេះមកប្រាប់គ្រប់គ្នាថាខ្ញុំតាក់ទងជាមួយស៊ុយមុនហើយចែធំមកដណ្ដើមយកខ្ញុំទៅនាងគិតថាចម្លែកដែរ ការ ទៀត ពិតមិនមែនបែបនេះពួកលោកតែនិយាយជាមួយគេទៅ បើនិយាយឲ្យបានផលយើងមិនមករកនាងទេ អាឡានខ្ញុំដឹងថានាងនិងស៊ុយធ្លាប់ជាមិត្តជិតដិតនឹងគ្នាពួកយើងសង្ឃឹមថានាងនឹងជួយនិយាយលួងលោមស៊ុយមិនអញ្ចឹងទៅរកស៊ុយក៏បានដែរ សុំទោសផងខ្ញុំមើលខុសត្រូវអាស្រមមកជាង30ឆ្នាំរឿងផ្លូវលោកខ្ញុំមិនចង់លូកដៃទេខ្ញុំមិនចង់មានរឿងច្រើនសុំទោសផងបងចឹងចាធំខ្ញុំជួយពួកបងមិនបានពិតមែន អាឡាននាង បើនាងនិយាយបែបនេះយើងក៏មិនចង់រំខានដែរតែមុននឹងពួកយើងទៅខ្ញុំមានរឿងពីរចង់សួរនាងច្បាស់ណាស់ថាត្រង់នេះពីមុនជាបង្អួច
តែពេលនេះនាងយកហឹងមកដាក់បិទបង្អួចនេះមែនទេ មែន តាមច្បាប់សាងសង់អគារខទី46អគារផ្សេងរបស់អគារហាមដាក់របស់បាំងខាងក្នុងឬខាងក្រៅបិទបង្អួចនេះដាច់ខាតខ្ញុំនៅមានសំណួរមួយទៀតមុននេះពេលខ្ញុំជាមួយអាចារ្យចូលមកអាចារ្យប្រាប់ថាចង់ទិញកន្លែងតាំងផ្លាកពលឹងទីនេះជាមួយនាងហើយយកកន្លែងជាប់គ្នាព្រោះពួកយើងស្គាល់គ្នាយូរហើយបានសុំការចុះតម្លៃពីនាងប្រាប់ថាគ្មានបញ្ហាទេមែនទេមែនប៉ុន្តែរដ្ឋាភិបាលចេញច្បាប់ហើយមុខជំនួញទិញលក់ផ្លាកពលឹងហាមលក់កន្លែងឲ្យអ្នកផ្សេងទៀតដាច់ខាតព្រះពុទ្ធនៅលើលោកមនុស្សម្នាបានជ្រុលជ្រាបអ្នកមានព្រះធម៌គួរធ្វើល្អចំពោះខ្លួនឯងនិងសត្វលោកបានខ្ញុំនឹងសាក់ជួយពួកបងចោះសម្មាសម្ពុទ្ធសុំទោសផងយប់ថ្មនេះអស់ភ្ញៀវហើយចង់ណាត់ខ្ញុំមកឃ្លាខ្ញុំមិនលេងចូលទីអង្គុយទៅហើយខ្ញុំមកថ្មនេះគិតចង់យ៉ាងម៉េចចង់សម្រួលគ្នាអញ្ជើញអង្គុយចម្លែកណាស់គិតចង់បិទទ្វារវាយឆ្មាជិះចេញទៅមុខទៅមាត់ជាផ្លូវបើថ្ងៃនេះមិននិយាយដាច់ស្រេចកុំសង្ឃឹមថាបានចេញទៅលីងលីជីងនាងចង់យ៉ាងម៉េចឲ្យប្រកនពួកយើង4នាក់រំលឹកអនុស្សាវរីយ៍មិនល្អទេខានជួបគ្នាយូរហើយសុយខ្ញុំរវល់ខ្ញុំបញ្ញាំសុយអញ្ចឹងគាត់នឹកឃើញហើយកាលនោះគាត់មិនបានគិតអីជាមួយនាងទេកាលនោះនាងមិនបានដឹកដៃគ្នាដើរលេងតែគាត់ជាមួយយ៉ងឆាងទៅលក់អីវ៉ាន់នៅក្នុងវត្តតែប៉ុណ្ណោះពេលរើតូបហើយខ្ញុំជាមួយបងចឹងក៏ទៅថ្វាយបង្គំព្រះនៅព្រះវិហារសឹងយើងទៅជាមួយគ្នាតែពេលនោះនាងសាពះតែនាងខ្ញុំសាពះតែខ្ញុំតែបងប្រាប់ថាចង់នៅជាមួយស្រីនៅក្បែររហូតទៅនាងស្ដាប់ខុសហើយខ្ញុំប្រាប់ព្រះថាខ្ញុំចង់នៅជាមួយស្រីក្នុងចិត្តខ្ញុំទៅវិញទេស្រីក្នុងចិត្តខ្ញុំនោះគឺជាប្រពន្ធខ្ញុំលីងលីជីងបងលងស្នេហ៍លីងលីជីងដកបោះបង់ខ្ញុំចោលបានខ្ញុំត្រូវរៀបការជាមួយប្តីបច្ចុប្បន្នខ្ញុំចង់ឲ្យមនុស្សលោកដឹងថាប្រុសរបស់ខ្ញុំល្អជាងគេលីងលីជីងដណ្ដើមពីខ្ញុំទៅមិនបានទេនាងធ្វើអញ្ចឹងធ្វើអីយកក្តីសុខខ្លួនមកភ្នាល់ធ្វើអីនាងចេះដឹងស្អីដែរឆ្នាំនោះខ្ញុំរៀបការទៅកាណាដាហើយសូនណាតែខ្ញុំស្មានមិនដល់ថាខ្ញុំរៀបការជាមួយអាគំរីរៀបការ40ឆ្នាំខ្ញុំលំបាកមក40ឆ្នាំពួកយើងដឹងរឿងនេះអស់ហើយពួកនាងតែដឹងស្អីបើមិនមែនព្រោះតែលីងលីជីងខ្ញុំក៏មិនរៀបការជាមួយប្តីឈួតនេះខ្ញុំក៏មិនបាច់ហូបសែលម៉ុនមក40ឆ្នាំពួកនាងអាក្រក់ណាស់ហើយខ្ញុំមកហូបឆ្នាំងភ្លើងបង្ខំឲ្យខ្ញុំហូបសែលម៉ុនធ្វើឲ្យខ្ញុំចង់ក្អួនត្រូវទៅលួចក្អួននៅក្នុងបន្ទប់តឹងទៅដល់បន្ទប់ទឹកខ្ញុំរត់តែខឹងមានផ្ទះណាតាំងរូបគ្រួសារក្នុងបន្ទប់ទឹកខ្លះចង់ឲ្យភ្ញៀវឃើញរូបគ្រួសារញញឹមពួកនាងឈួតពេកហើយទេដឹងបន្ទប់ទឹកភ្ញៀវផ្ទះយើងមានរូបគ្រួសារដែរខ្ញុំមិនដឹងដែរសង្សារអាចារ្យយកទៅដាក់ប្រាប់ថាផ្ដិតលើមួយផ្ទាំងមិនដឹងជាយកដាក់ត្រង់ណាខ្ញុំខឹងណាស់ស្អប់បំផុតគឺឃើញមនុស្សស្រឡាញ់គ្នាកូនជាក្មេងល្អគ្រួសារមានក្តីសុខរូបដែលគ្រប់គ្នាញញឹមខ្ញុំសួរខ្លួនឯងមុខកញ្ចក់បន្ទប់ទឹកថាហេតុអីរូបថតគ្រួសារអត់មានខ្ញុំហេតុអីអ្នកឈរក្បែរបងចឹងជានាងមិនមែនខ្ញុំបើខ្ញុំមិនធ្វើការធ្ងន់ដើម្បីប្តីដែលស្លាប់ទៅដល់ធ្វើឲ្យសុខភាពទន់ខ្សោយហើយណាខ្ញុំក៏មានកូនប្រុស2នាក់ល្អជាងពួកនាងឆ្ងាយណាប្រុសនាំគ្នាមើលខ្ញុំហេតុអីពួកនាងមានក្តីសុខហើយខ្ញុំត្រូវរងទុក្ខយ៉ាងនេះហេតុអីខ្ញុំមានលទ្ធផលយ៉ាងនេះខ្ញុំមិនព្រមនោះទេនាងមិនមែនជាអ្នកសម្រេចព្រោះតែបាបកម្មដែលនាងខ្លាចជាយ៉ាងនេះនាងមិនទាន់ដឹងទៀតអីថាព្រោះអ្វីខ្ញុំឈឺចង្កេះខ្ញុំទៅវិញហើយសុយសម្រួមទៅហើយនឹងមានក្តីសុខនាងគ្មានកូនហើយក៏ថែមទាំងឈឺទៀតព្រោះនាងមានបាបកម្មធ្ងន់
ឈប់សាងបាបទៅ នាងបិទមាត់ទៅ អាឡានស៊ុយគិតថាធ្វើអីក៏ត្រូវទាំងអស់ខ្លួនឯងគួរអាណិតបំផុតគួរឲ្យវេទនាបំផុតតែតាមពិតជានាងវិញទេអាឡាន ទោះខ្ញុំមិនដឹងថានាងដឹងមកពីណាតែវាហួសទៅហើយ នៅអាស្រមថ្ងៃនោះពេលយើងនិយាយពីស៊ុយមកពីកាណាដាវិញហើយ មែនទេ ទឹកមុខនាងប្រាប់ពួកយើងយ៉ាងច្បាស់ថានាងជាមួយស៊ុយច្បាស់ជាមានអាចកំបាំង ត្រូវហើយយើងបានត្រឡប់ទៅស៊ើបនៅសុនស៊ុយពូចៃដនជួបគ្រូដែលធ្លាប់បង្រៀនធម៌នាងគាត់គឺជាអ្នកប្រាប់ពួកយើង ស៊ុយមកទីនេះដើម្បីគិតបញ្ជីចាស់ថែមទាំងគិតខុសទៀតពេលនេះមានតែនាងទេដែលអាចបញ្ចប់រឿងនេះបាននាងនិយាយទៅ បានស៊ុយនាងចោទថាចែកធំដណ្ដើមមិត្តប្រុសនាងតាមពិតអ្នកដណ្ដើមគេគឺនាងនឹងហើយនាងដណ្ដើមមិត្តប្រុសខ្ញុំទៅអេអាឡានមិត្តប្រុសនាងជាអ្នកណាប្តីស៊ុយដែលទើបតែស្លាប់ទៅ តាមពិតស៊ុយខឹងដែលកាលនោះអាចឹងមិនអើពើនាងក៏គិតខ្លួនឯងថាអាចឹងឈប់ស្រឡាញ់ហើយនាងចោទថាខ្ញុំដណ្ដើមអាចឹងពីនាងតាមពិតនាងស្រឡាញ់មិត្តប្រុសអ្នកមានរបស់អាឡានព្រោះចង់បានសញ្ជាតិកាណាដារបស់គេ ហេអាឡាននាងអស់សង្ឃឹមដែលស៊ុយដណ្ដើមយកមិត្តប្រុសនាងបានជាងាករកព្រះធម៌ អត់ទេតាមពិតខ្ញុំចង់ងាករកព្រះធម៌យូរហើយប៉ុន្តែពេលនោះខ្ញុំនៅជាមួយមិត្តប្រុសមានក្តីសុខម្យ៉ាងទៀតខ្ញុំបារម្ភគ្រួសារបានមិនព្រមសម្រេចចិត្តពេលស៊ុយធ្វើរឿងបែបនេះខ្ញុំខូចចិត្តយ៉ាងខ្លាំងតែមិនបានប្រមាណខ្ញុំក៏ដឹងច្បាស់ផ្កាតែងរុះរោយតាមពេលវេលាព្រមលិខិតមនុស្សស្ថិតលើពេលវេលាដូច្នេះខ្ញុំឈប់ស្អប់ស៊ុយហើយ អាឡានគេសង្រួមបានហើយតែនាងនៅងប់ងល់មិនឈប់អ្នកដែលកើតទុកគឺខ្លួននាង ខ្ញុំដឹងថានាងលំបាកព្រោះយកប្តីខុសតែទាំងអស់នេះនាងធ្វើខ្លួនឯងមនុស្សយើងកុំអាត្មានិយមពេក សម្រួមទៅ 情深偏偏成為朋友，離開至挽留，從無求走到